បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទនឹងធ្វើការបង្ហាញពីរបៀបនៃការបង្កើត Master Card វិញបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើការបង្កើតនៅ Master Card វិញ free តែម្ដងបាទពុំបាច់ទៅចំណាយអស់លុយអីទៅក្រៅទៅបង្កើត Master Card នៅកន្លែងតាមធនាគារនោះទេបាទចឹងបងប្អូនដែលកំពុងតាមដានទស្សនានៅវីដេអូរបស់ខ្ញុំសូមកុំភ្លេចជួយចុច Subscribe បន្តមកដាក់រូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីរាល់ការខ្ញុំបាទអាប់ឡូតទៅដល់ឃើញដល់បងប្អូនមុនគេណាបងប្អូនអ្នកគ្នាបាទអញ្ចឹងបងប្អូនដែលជា fan របស់ខ្ញុំដែលតែងតែគាំទ្រនៅវីដេអូរបស់ខ្ញុំសឹងបងប្អូនជួយចុច Subscribe នៅ Channel T រដ្ឋាភិបាលមួយផងបងប្អូនអ្នកគ្នាបាទនេះគឺជា Channel របស់ខ្ញុំបាទផ្លូវការបាទហើយវាគឺជា channel ដែលរកលុយតាមប្រព័ន្ធអនឡាញដូចគ្នាបាទអញ្ចឹងនៅ channel 2ហ្នឹងជួនកាលទៅក៏ខ្ញុំអាច upload ទៅក្នុង channel T រដ្ឋាជាអក្សរខ្មែរជួនកាលទៅក៏ខ្ញុំអាច upload ទៅកាន់ channel T រដ្ឋាទៅជាភាសាអង់គ្លេសបាទអញ្ចឹងបងប្អូនធ្វើការចុច Subscribe ទាំងពីរទៅដាក់រូបកណ្ដឹងទាំងពីរទៅបាទដើម្បីទទួលបាននៅវីដេអូថ្មីពេលខ្ញុំ upload នៅ channel មួយណាមួយបាទចំពោះ channel មួយនេះគឺជា channel game ទេបាទបើសិនជាបងប្អូនចុច Subscribe ឲ្យក៏អរគុណដែរណាបងប្អូនអ្នកគ្នាបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងទៅបង្កើតនៃទៅរៀននៅរបៀបនៃការបង្កើត Master Card វិញណាបងប្អូនអ្នកគ្នាបាទអញ្ចឹងបងប្អូនទាំងអស់គ្នារបៀបនៃការបង្កើតនៅ Master Card វិញបងប្អូនត្រូវតែបង្កើតនៅគណនីវិញមួយដែលប្រាស់នៅលើទូរស័ព្ទដៃបានបាទអញ្ចឹងបងប្អូនថ្មីដែលគាត់មិនទាន់ចេះបង្កើតនៅគណនីវិញបងប្អូនអាចមើលទៅកាន់វីដេអូរបស់ខ្ញុំដែលខ្ញុំបានដាក់ link នៅខាងក្រោម description ដើម្បីធ្វើការចុះឈ្មោះបង្កើតនៅគណនីវិញបន្ទាប់មកនៅពេលដែលយើងបានបង្កើតនៅគណនីវិញចេញនៅទម្រង់បែបនេះហើយគឺយើងនឹងអាចបង្កើត Master Card បានហើយតែមួយទៀតណាបងប្អូនអ្នកគ្នាបាទមុននឹងបង្កើត Master Card បានបងប្អូនត្រូវតែមានលុយចំនួនយ៉ាងហោចណាស់គឺ$5នៅក្នុងគណនីវិញរបស់យើងដើម្បីទើបវាឲ្យយើងបង្កើតនៅគណនីMaster Card ហ្នឹងបាទអញ្ចឹងខ្ញុំសូមមើលនៅក្នុងសមតុល្យរបស់ខ្ញុំបាទអញ្ចឹងខ្ញុំសូមវាយនៅលេខសម្ងាត់របស់ខ្ញុំ4ខ្ទង់បាទតនេះគឺសមតុល្យរបស់ខ្ញុំគឺមាន$16.15សេនបាទអញ្ចឹងខ្ញុំមាន$16.15សេននេះគឺមិនមែនជាលុយរបស់ខ្ញុំតែខ្ញុំដាក់បញ្ចូលនោះទេបាទគឺលុយនេះគឺខ្ញុំបានមកពីការរកលុយតាមប្រព័ន្ធអនឡាញបាទជាមួយនឹងកម្មវិធីផ្សេងដកចូលទៅកាន់ PayPal បាទឬក៏ដកចូលទៅកាន់កម្ម wallet ផ្សេងដែលខ្ញុំធ្វើការ transfer វាជាមួយទៅនឹង website មួយដែលមានឈ្មោះថា KineMasterបាទអញ្ចឹងបងប្អូនបើសិនជាបងប្អូនមានលុយនៅក្នុង PayPal ហើយបងប្អូនចង់ដកយកមកចាយនៅស្រុកខ្មែរចង់វាមកចូលវិញបងប្អូនអាចចូលទៅមើលនៅវីដេអូរបស់ខ្ញុំនៅក្នុង Channel របស់ខ្ញុំបាទដែល Channel របស់ខ្ញុំបានធ្វើបង្ហាញនិងពាក់ព័ន្ធទៅនឹងការដូរលុយពី PayPal មកកាន់វិញឬក៏ True Money ឬក៏ ABA ក៏ AC ក៏បានដែរគឺជាឲ្យតែជាកាបូបលក្ខណៈថាដកនៅស្រុកខ្មែរបានបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរណាបងប្អូនទាំងអស់គ្នាបាទអញ្ចឹងយើងធ្វើការបង្កើតនៅ Master Card វិញ online ទាំងអស់គ្នាបាទអញ្ចឹងវាការបង្កើតនៅ card វិញ Master Card វិញ online គឺវាងាយមែនតើបាទបងប្អូនទាំងអស់គ្នាបាទយើងគ្រាន់តែចុចលើពាក្យថាបន្ថែម card ណាបងប្អូនទាំងអស់គ្នាបាទកន្លែងនេះបាទយើងចុចលើពាក្យថាបន្ថែម card មកបាទអញ្ចឹងវាមានគេថាបន្ថែមគណនីវិញថ្មីបង្កើត online Master Card បាទភ្ជាប់វិញ Master Card បាទអញ្ចឹងយើងយកពាក្យថាបង្កើត online Master Card បងប្អូនអរគ្នាបាទទៅនេះគឺជាទម្រង់នៃ card online Master Card វិញ Master Card បាទគឺវាមានទម្រង់ស្អាតមែនតើបងប្អូនអរគ្នាបាទគឺវាមានទម្រង់ស្អាតមែនតើបាទអញ្ចឹងខ្ញុំសូម screenshot ទុកមួយសិនបាទបងប្អូនអរគ្នាបាទទៅនឹងគឺបងប្អូនអាចមើលនេះជាហេតុផលបាទអញ្ចឹងបងប្អូនធ្វើការអានទៅមានសុវត្ថិភាពបំផុតជាមួយប្រព័ន្ធសុវត្ថិភាព 3D បាទអញ្ចឹងបងប្អូនអាចអានទៅជាមួយនឹងការណែនាំទៅនឹងបាទអញ្ចឹងខ្ញុំមិនអានទេដោយសារតែខ្លាចខាតទៅនឹងពេលវេលានៅក្នុងការបង្កើតកុំឲ្យទីវីដេអូហ្នឹងវាយូរពេកណាបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនធ្វើការអានទៅបាទមិនគិតថ្លៃសេវាប្រចាំខែសម្រាប់6ខែដំបូងបាទអញ្ចឹងគេការយើងបង្កើតទៅវាមិនកាត់ថ្លៃសេវាយើងនៅក្នុងរយៈពេល6ខែដំបូងគឺគេមិនកាត់ទេបាទទទួលបានការជួយដំណឹងភ្លាមពីការប្រតិបត្តិការបាទងាយស្រួលគ្រប់គ្រងការចំណាយនិងប្រវត្តិប្រតិបត្តិការរបស់អ្នក
ក្នុងមួយថ្ងៃបាទបាទចឹងយើងចឹងខ្ញុំសូមអានអស់ហ្មងណាបងប្អូនទាំងគ្នាបាទប្រើបានទូទាំងពិភពលោកជាមួយដៃគូទូទាត់ជាង32លានកន្លែងបាទគឺច្រើនមែនតើបងប្អូនទាំងគ្នាបាទគឺទូទាំងសកលលោកបាទអញ្ចឹងយើងចុចលើពាក្យថាបង្កើត Master Card បាទអញ្ចឹងបងប្អូននេះទៅបាទតាអ្នកអាចបង្កើតវិញ online Master Card រហូតដល់តែ10ដោយឥតគិតថ្លៃលក្ខណៈផ្សេងត្រូវបានអនុវត្តបាទអញ្ចឹងមានន័យថាយើងអាចបង្កើត Master Card ហ្នឹងបានដល់តែ10បាទអញ្ចឹងខ្ញុំសូមចុចលើពាក្យថាយល់ព្រមបាទខាងលើនេះគឺជាគណនីលេខគណនីវិញរបស់ខ្ញុំបាទនេះគឺជា Master Card បាទនេះគឺវានៅលេខទូរស័ព្ទរបស់យើងបាទនេះគឺវាឲ្យយើងបំពេញនៅ email ណាបងប្អូនអរគ្នាបាទអញ្ចឹងខ្ញុំសូមបំពេញនៅលេខទូរស័ព្ទរបស់ខ្ញុំនិង email របស់ខ្ញុំបាទនេះគឺខ្ញុំបានបំពេញនៅព័ត៌មានបន្តខ្លួនរបស់ខ្ញុំបាទរួចរាល់ហើយបាទអញ្ចឹងបងប្អូនអញ្ចឹងខ្ញុំបញ្ជាក់បងប្អូនភាសាទៀតណានេះគឺជាលេខគណនីវិញរបស់បងប្អូននេះគឺជាប្រភេទ Master Card នេះគឺជាលេខទូរស័ព្ទរបស់បងប្អូននេះគឺជា email បាទគឺវាមានអក្សរជាអក្សរខ្មែរស្រាប់ទៅហើយបងប្អូនអាចមើលបានបាទអញ្ចឹងបងប្អូនធ្វើការគ្រីសទៅនេះមកខ្ញុំយល់ព្រមចំពោះលក្ខខណ្ឌបាទអញ្ចឹងយើងគ្រីសទៅនឹងមកបាទបងប្អូនទាំងនេះបាទយើងគ្រីសមកបន្ទាប់មកយើងចុចលើពាក្យថាបង្កើតឥឡូវនេះបាទអូខេអញ្ចឹងទៅនេះគឺវាឲ្យយើងវាយលេខសម្ងាត់4ខ្ទង់ដើម្បីធ្វើការប្រតិបត្តិការចំណាយទៅហើយបើសិនជាបំពេញហើយ4ខ្ទង់ហើយបើវាមិនឲ្យគឺវាលោតសញ្ញាក្រហមទៅនេះហើយគឺវាមិនលោត Q បែបនេះឲ្យយើងចុចលើយកព្រមនេះទេបាទអញ្ចឹងវាព្រមឲ្យយើងក្នុងការបំពេញដាក់នឹងលេខកូដមួយនេះ4ខ្ទង់នេះហើយបាទអញ្ចឹងបងប្អូនត្រូវតែចាំណាលេខកូដចំនួន4ខ្ទង់ហ្នឹងបងប្រូអីលេខកូដ4ខ្ទង់ហ្នឹងគឺវាមានសារៈសំខាន់ណាស់សម្រាប់ក្នុងការប្រើប្រាស់ទៅនឹងការទិញបញ្ជាទិញឬក៏អីផ្សេងក៏ត្រូវការលេខកូដដែរណាបងប្អូនគ្នាបាទអញ្ចឹងយើងចុចលើពាក្យថាយល់ព្រមបើសិនជាបងប្អូនចាំទៅនឹងលេខកូដរបស់បងប្អូនដែលកំពុងតែដាក់ហើយបាទអញ្ចឹងខ្ញុំសូមចុចលើយល់ព្រមបាទទៅនេះគឺជាលេខគណនី Master Card ខ្ញុំហើយបាទបងប្អូនទាំងអស់គ្នាបាទគឺគេបានជោគជ័យហើយបាទជោគជ័យយើងបាននៅគណនី Master Card online មួយដោយស្អាតនៅក្នុងគណនីវិញបាទគឺងាយស្រួលមែនតើបាទចឹងយើងបង្កើតបានជោគជ័យបាទនេះ Master Card online របស់លោកអ្នកបានបង្កើតដោយជោគជ័យចាប់ផ្ដើមទិញទំនិញ online បាទអូខេគឺគេបានឲ្យយើងចាប់ផ្ដើមទិញហើយបាទចឹងទៅនេះបងប្អូនអរគ្នាបាទចឹងទៅទៀតខ្ញុំនឹងធ្វើវីដេអូបន្ថែមពីរបៀបនៃការ boot page ឬក៏ការទិញជាមួយនឹង Master Card វិញបាទ Master Card វិញណាចឹងដល់ពេលយើងបានបង្កើតរួចរាល់ហើយយើងចុចលើពាក្យថារួចរាល់ឬក៏ចូលទៅកាន់កាតរបស់អ្នកបាទចឹងខ្ញុំសូម screenshot កាតខ្ញុំមួយទុកទៅបាទព្រោះវាស្អាតដែរបាទចឹងខ្ញុំសូមចុចលើពាក្យថាចូលទៅកាតរបស់អ្នកតែម្ដងបាទឬក៏រួចរាល់ស្រេចទៅលើបងប្អូនទៅណាបាទទៅនេះគឺជាលេខកាតរបស់ខ្ញុំដែលខ្ញុំត្រូវបំពេញបាទទៅនេះថ្ងៃខែផុតកំណត់បាទគឺខែ5ឆ្នាំ2025ផុតកំណត់ណាបងប្អូនគ្នាបាទកន្លែង CVV នេះគឺខ្ញុំមិនបង្ហាញទេបាទគឺជាលេខសម្ងាត់ផ្ទាល់ខ្លួនរបស់ខ្ញុំបាទនេះ 3D នេះក៏វាអត់មិនឲ្យយើងកំណត់អីដែរបាទចឹងយើងបង្កើតបាននៅគណនី online កាតវិញ online ហើយបាទចឹងបងប្អូនគាត់ថាយកដៃអស់វាមកបងប្អូននឹងឃើញគណនីរបស់បងប្អូនហើយបាទនេះគឺយើងបញ្ចេញចឹងមកបាទតែវាមានឈ្មោះរបស់ខ្ញុំបាទនៅក្នុងនេះបាទចឹងបងប្អូនអាចមើលបានណាបងប្អូនគ្នាបាទហ្នឹងហើយបើសិនជាបងប្អូនដែលកំពុងតែតាមដានទស្សនាហ្នឹងមិនយល់ត្រង់នីតិណាឬក៏ត្រង់ណាបងប្អូនអាចធ្វើការ comment មកខាងក្រោមវីដេអូរបស់ខ្ញុំបាទមកខ្ញុំបាទនឹងធ្វើការបង្ហាញទៅដល់បងប្អូនឲ្យច្បាស់ម្ដងទៀតនៅការបង្កើតគណនីវិញ Master Card ហ្នឹងបាទហើយមួយទៀតណាបងប្អូនអ្នកគ្នាបើសិនជាបងប្អូនពេញចិត្តនៅវីដេអូរបស់ខ្ញុំសូមកុំភ្លេចជួយចុច Subscribe បន្តមកដាក់រូបបណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីពាក់ព័ន្ធទៅនឹងការ Make Money Online ឬក៏បង្កើតនៅ Wallet ផ្សេងៗដែលអាចរកលុយបានយកមកចាយនៅស្រុកខ្មែរណាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយណាបាយបាយ